យមិត្តរទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងតារាសម្ដែងអ្នកនាងសុកសមាវតីបានលើកឡើងថាការប្រកាសមិនយកពន្ធលើភាពយន្តរបស់សម្ដេចតេជោហ៊ុនសែនគឺជាការផ្ដល់កម្លាំងចិត្តដល់ធំធេងដល់ផលិតករនិងតារាសម្ដែងនៅក្នុងនាមជាតារាសម្ដែងនឹងជាពិធីការនីដ៏ល្បីមួយដួងប្រចាំប្រទេសកម្ពុជានៅនាងសុខសមាវតីបានសម្ដែងក្តីរំភើបអត់ដពមេនៅពេលដែលដឹងថាប្រមុខនៃរដ្ឋាភិបាលនៃកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនបានប្រកាសជាសាធារណៈស្ដីពីការពន្យារពេលបង់ពន្ធលើវិស័យភាពយន្តបន្ទាប់ពីមានការស្នើសុំយ៉ាងទទូចពីសំណាក់ផលិតករដើម្បីបើកឱកាសឲ្យផលិតករមានទឹកចិត្តផលិតភាពយន្តកាន់តែច្រើនឡើងតម្រូវតាមទីផ្សារដែលកំពុងខ្វះខាតតារាសម្ដែងសុខសមាវតីបានលើកឡើងថាការប្រកាសបែបនេះរបស់សម្ដេចតេជោហ៊ុនសែនគឺជាកម្លាំងចលករមួយយ៉ាងខ្លាំងក្លានិងជាការលើកទឹកចិត្តទៅដល់ផលិតករគ្រប់រូបឲ្យខិតខំប្រឹងប្រែងផលិតភាពយន្តកាន់តែច្រើនឡើងនិងពោពេញទៅដោយគុណភាពឈានត្រូវការរីកចម្រើនខ្លាំងដោយបណ្ដាប្រទេសនានាការថ្លែងរបស់តារាសម្ដែងសុខសមាវតីគឺត្រូវបានធ្វើឡើងនៅក្នុងឱកាសដែលនាងបានអញ្ជើញចូលរួមនៅក្នុងពិធីបើកសម្ពោធរឿងខ្នាតធំមួយដែលមានចំណងជើងថាក្មេងទី6នៅរោងភាពយន្ត Legend Eden បង្កក់ការថ្ងៃទី3ខែមេសាឆ្នាំ2019ខណៈដែលនាងបានទទួលតំណែងជាតួឯកនៅក្នុងខ្សែភាពយន្តនេះសុខសមាវតីបានលើកឡើងបន្តថានាងពិតជាសប្បាយរីករាយយ៉ាងខ្លាំងដែលសម្ដេចតេជោហ៊ុនសែនបានបង្ហាញការយកចិត្តទុកដាក់លើវិស័យភាពយន្តខ្មែរនិងអ្នកសិល្បៈទាំងអស់ខ្ញុំគិតថានេះជាដំណឹងដ៏ល្អមែនទែនដល់ផលិតករក៏ដូចជាតារាសម្ដែងទូទៅហើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចតេជោហ៊ុនសែនដែលជាថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសបានគិតគូរទៅដល់វិស័យភាពយន្តនេះការមិនយកពន្ធលើវិស័យភាពយន្តពីសំណាក់រដ្ឋាភិបាលគឺជាការកាត់បន្ថយការចំណាយដ៏ធំមួយរបស់ផលិតករនិងតារាសម្ដែងហើយជាការលើកទឹកចិត្តឲ្យផលិតករមានទឹកមាត់ក្តីសង្ឃឹមនៅក្នុងការបន្តដំណើរផលិតភាពយន្តទៅមុខទៀតកាន់តែមានគុណភាពនិងច្រើនឡើងច្រើនឡើងតារាសម្ដែងដែលតែងតែទទួលបានតំណែងជាតួឯកស្ទើរតែគ្រប់រឿងទាំងអស់នៅនាងសុខសមាវតីបានសង្កត់ធ្ងន់ទៀតថាជាការពិតដូចអ្វីដែលនាងធ្លាប់និយាយដដែលនៅពេលដែលរាជរដ្ឋាភិបាលមិនយកពន្ធលើវិស័យភាពយន្តគឺជាសញ្ញាមួយបង្ហាញថាវិស័យភាពយន្តនឹងរីកចម្រើនខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃខណៈដែលផលិតករក៏មានទឹកចិត្តនៅក្នុងការផលិតទាំងរឿងភាគដាក់បញ្ចាំងលើទ្រទស្សន៍និងរោងភាពយន្តនានាដើម្បីបំពេញតម្រូវការភាពយន្តដែលនៅតែខ្វះខាតនៅលើទីផ្សារនៅក្នុងនាមជាតារាសម្ដែងម្នាក់សុខសមាវតីក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតដល់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនដែលសម្ដេចតែងតែគិតគូរដល់វិស័យភាពយន្តនិងអ្នកសិល្បៈលើកបន្តអនុគ្រោះពន្ធបន្ថែមទៀតបើទោះបីជាសម្ដេចមានភារកិច្ចរវល់ខ្លាំងនឹងការងារប្រទេសជាតិក្តីសូមបញ្ជាក់ថារឿងក្មេងទី6គឺជាខ្សែភាពយន្តទី2បន្ទាប់ពីរឿងជួយអូនផងដែលផលិតដោយផលិតកម្មឃ្លីបមីឌារឿងក្មេងទី6នឹងចាក់បញ្ចាំងជូនប្រិយមិត្តបានទស្សនាចាប់ពីថ្ងៃទី4ខែមេសាឆ្នាំ2019តទៅនៅគ្រប់រោងភាពយន្តធំៗទាំងអស់